បាទជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះគឺមកឆ្លើយខមមិនបងប្រុសម្នាក់គាត់សួរថាបាទគឺបងខ្ញុំមើលមិនយល់ត្រង់បងដាក់ VPN ចូល Chrome ធំដល់ពេលចូល Chrome តូចតូចយើងដាក់យ៉ាងម៉េចកើតបងបាទអញ្ចឹងប្រហែលជាបងប្រុសចង់សួរថាបាទគឺដាក់ VPN ចូល Chrome ធំហើយនឹងដាក់ VPN ចូល Chrome អា Chrome យើងបែកទេណាប៉ុន្តែវាអត់ដល់មានខុសអីគ្នាផងបាទអញ្ចឹងឧទាហរណ៍នេះក្រមធំយើងអញ្ចឹងណាបាទពេលចុចមកហើយគឺវាចេញបែបនេះយើងចុចចូលបាទ Gmail ណាមួយអញ្ចឹងណាបាទហើយដើម្បីបំបីគឺបងប្អូនចុចចូលកន្លែងនេះមកបាទហើយយើងចុចពាក្យថា Add ណាបាទហើយចុចពាក្យថានៅកន្លែង Continue Without an Account នេះណាបើចុចបងប្អូនចង់ Sign in ចូលក៏បានឬប៉ិនខ្ញុំអត់ទេខ្ញុំចុចក្រោមមកបាទហើយកន្លែងនេះគឺវាឲ្យយើងដាក់ឈ្មោះឧទាហរណ៍ខ្ញុំដាក់ថា A ចុះបាទហើយបងប្អូនអាចរើសពណ៌រើសអីបានអញ្ចឹងណាបាទរើសតាមបងប្អូនទេបងប្អូនចង់ដាក់មិនក៏បានដែរណាបាទហើយចុចពាក្យថា Done មកណាបាទអញ្ចឹងហើយបងប្អូនចុចកន្លែងរុកមនុស្សនេះទៀតបាទចុចកន្លែងហ្នឹងមកបាទហើយចុចកន្លែងខ្មៅដៃបងប្អូនណាបាទកន្លែងរុកក្បាលមនុស្សនេះណាហើយចុចលើខ្មៅដៃបាទយ៉ាហាត់ដែរបាទហើយបងប្អូនធ្វើការបាទបើកន្លែងនេះណាហើយកន្លែងនេះបងប្អូនអាចបាទគឺដាក់រូបតាំងរូបអីបានអញ្ចឹងណាដាក់រូបបាទរូបអីចំណាំបានតែប៉ុណ្្នឹងមកបាទកុំភ្លេចបើកន្លែងនេះណាកន្លែងខាងក្រោមរបស់នេះបាទបើឲ្យចេញអញ្ចឹងមកបាទបើចេញអញ្ចឹងមកណាបាទហើយចុចបិទវិញមកវានឹងលោតចូលក្នុងបាទគឺអេក្រង់លើ PC របស់យើងហ្នឹងណាបាទឃើញទេយើងដាក់រូបអីវាចេញបែបហ្នឹងបាទបន្តមកទៀតគឺបងប្អូនចុចលើក្រមហ្នឹងមកណាបាទចុចពាក្យថាងគេអេឌីតមកបាទហើយធ្វើការដាក់ចូលបងប្អូនចង់ដាក់ VPN ណានេះគឺខ្ញុំដាក់ VPN សុខសាកចូលក្នុង Chrome មួយណាបាទអញ្ចឹងអញ្ចឹងបើបងប្អូនមាន VPN ផ្សេងបងប្អូនអាចដាក់តាមរបៀបផ្សេងបាទខ្ញុំអត់អាចបង្ហាញបានទេណាបាទអញ្ចឹងបងប្អូនមានសុខសាកបងប្អូនដាក់តាមខ្ញុំនេះបានណាបាទអញ្ចឹងបងប្អូនវាយពាក្យថាសុខសាកមកបាទបាទវាយតែប៉ុណ្្នឹងមកវាចេញហើយបាទបងប្អូនចុចលើនឹងមកបាទដាក់ក្រៅក្រោមនេះក៏បានបានចុចលើនេះមកណាបាទហើយចុចកន្លែងនេះបាទបងប្អូនណាបាទបងប្អូនមើលមើលបាទកន្លែងសុខសាន្តបាទកន្លែងនេះបងប្អូនណានេះសុខសាន្ត VPN extension នេះបាទកន្លែងនេះណាបាទចំណឹងមកបាទបាទបន្តមកទៀតចុចពាក្យថា add chrome បាទ add to chrome បងប្អូនណាដូចតាធំដែរបងប្អូនណាchrome ធំរបស់យើងដាក់លើគ្នាទេបងប្អូនបាទចុច add extension បាទយ៉ាដើរណាបាទដោយសារយើង slow បន្តិចបងប្អូនណាបាទអញ្ចឹងចាំមកផ្លេតសិនបាទពេលនោះគឺវាលោតចូលដល់នេះបងប្អូនបាទអញ្ចឹងនេះគឺវាលោតបង្ហាញយើង extension នៅលើនេះទេណាបាទយើងកំតាន់យើងបាទអត់ខ្វាញ់ចេញអញ្ចឹងបាទហើយយើងចុចពាក្យថាបាទ log in ណាហើយវាយ email យើងមក email និង password VPN របស់យើងមកណាអញ្ចឹងឧទាហរណ៍ខ្ញុំវាយរបស់ខ្ញុំបាទបងប្អូនវាយរបស់បងប្អូនតើកន្លែងនេះគឺខ្ញុំបិទបន្តិចហ្នឹងណាបាទបាទពេលយើងវាយបាទគឺ Gmail និង password សុខសាករបស់យើងហើយយើងចុចពាក្យថា login មកបាទបាទកន្លែងនេះគឺបាទខ្ញុំសូមចុច save កន្លែងនេះសិនបាទបាទត្រង់ចំណុចនេះបងប្អូនណាបាទត្រង់ចំណុចនេះគឺដោយសារខ្ញុំដាក់បាទឲ្យវាផ្ញើលេខកូដមកតង់ទៀតបើបងប្អូនរដាស់គឺវាចូលទៅអូតូតែម្ដងណាអានេះគឺដើម្បីសុវត្ថិភាពខ្ញុំដាក់លេខកូដបាទឲ្យវាផ្ញើចូលមក email មកសារទៀតចឹងណាបាទចឹងខ្ញុំចូលលេខកូដបាទពី email របស់ខ្ញុំសិនបាទ
ទៅណាបាទហើយបាទបាទមកហើយ10គុតបាទ10 53 57ណាបាទហើយយើងចុច verify ទៅបើសិនបងប្អូនអត់ដាក់ទេគឺកន្លែងហ្នឹងគឺរំលងបងប្អូនណាបាទបាទតែប៉ុណ្្នឹងមកគឺរួចរាល់បងប្អូនណាបាទអត់មានអីបើកត្រូវបើកត្រូវអីទៀតណាបាទអញ្ចឹងប៉ុណ្្នឹងហើយបងប្អូនចុចកន្លែងនេះបាទចុចកន្លែងរុកនេះណាបាទចុចកន្លែងហ្នឹងមកវានឹងឃើញសុខសាក VPN extension ណាបាទហើយចុចសញ្ញា pin នេះមកបាទហើយចុចលើសញ្ញាសុខសាកហ្នឹងមកបាទហើយចុចពាក្យថា connect បាទ continue អធិស្ឋានណាបាទបាទអញ្ចឹងមកឲ្យបងប្អូនអាចរើសបាទរើសទីតាំងបានណាទីកន្លែងនេះណាយើងចុចពាក្យ change មកបាទឬក៏ search កន្លែងនេះក៏បានណាអត់អីទេណាបាទចុច change បាទហើយបងប្អូនចង់បាទគឺដាក់តណាអញ្ចឹងណាបងប្អូន search ទៅឧទាហរណ៍ខ្ញុំដាក់តាមមកខ្ញុំនេះបងប្អូនដាក់តាមបងប្អូនបងប្អូនដាក់ទៅបាទអញ្ចឹងខ្ញុំធ្វើការដាក់នេះ Atalanta នេះបាទគឺដាក់ឡើងហ្នឹងខ្ញុំចុចសញ្ញាផ្កាយនេះមួយខ្ញុំចុចឡើងនេះមកបាទអញ្ចឹងវានឹងធ្វើការ connect តំណឹងហើយចុច quick connector បាទបាទទៅណាបាទពេលចុចហើយបងប្អូនធ្វើការបាទគឺចុចពាក្យថា setting បាទកន្លែងនេះបាទកន្លែងរូបកាន់កាន់នេះណាបាទ VPN setting បាទចុចលើមកបាទកន្លែងនេះគឺត្រឹមត្រូវរបស់វាហើយបាទអត់មានអីទេបាទកន្លែងក្រោមនេះបងប្អូនចុច auto connect ណាបាទចុចបើកមកបាទហើយចុចកន្លែង vast location នេះបងប្អូនណាបាទនៅកន្លែងនេះណាចុចកន្លែងហ្នឹងមកបាទហើយរើសកន្លែងអាច download គេអាយើងដាក់មិញណាអាកន្លែងទីតាំងដែលយើងដាក់មិញហ្នឹងណាគឺ United States Atlanta នេះបាទចុចលើហ្នឹងមកបាទគឺវាជាប់ប៉ុណ្ណឹងបងប្អូនណាបាទហើយតែប៉ុណ្ណឹងគឺរួចរាល់បងប្អូនបាទឃើញវា load US ហ៎បាទអញ្ចឹងបងប្អូនចុចបិទហើយបងប្អូនធ្វើការបើកម៉ាសាទៀតបាទគឺវាជាប់ auto តែម្ដងតែចាំមក plate សិនណាបាទឃើញទេបាទអញ្ចឹងបងប្អូនអត់ទុកចិត្តបងប្អូនអាច search ថា whoer.net អញ្ចឹងណា whoer.net ណាហើយចុច search ទៅបាទសេខុសហើយបាទឃើញបងប្អូនបាទ whoer.net មកបាទឃើញហ៎ IP របស់យើងនេះឃើញហ៎ Atlanta United States បាទហើយកន្លែងនេះគឺរត់បានប្រមាណ%ចាំមើលណាបាទគេដាក់រូបបាទ 90% ណាបាទអញ្ចឹងវាអាចបាន 100% ប៉ុន្តែបងប្អូនអាចច្នៃដាក់ហឺម៉េចដោម៉ោងដោអីបាន 100% អាហ្នឹងតាមកញ្ចក់គេទេបងប្អូននេះណាបាទប៉ុន្តែបើសិនជាបាទគឺប៉ុណ្្នឹងយើងអាចប្រើប្រាស់បានបងប្អូនណាបាទអត់បញ្ហាអីទេបាទអញ្ចឹងវីដេអូនេះគឺឆ្លើយតបទៅបងប្រុសមានតែប៉ុណ្្នឹងទេបាទបើសិនជាមានចម្ងល់អីសូមខមមិនខាងក្រោមវីដេអូដែរបើខ្ញុំឆ្លើយបានខ្ញុំធ្វើការឆ្លើយបើឆ្លើយបានខ្ញុំអត់ហ៊ានឆ្លើយទេបងប្អូនណាបាទសូមអរគុណសូមជម្រាបលា